សួស្តីអ្នកនរគ្នាស្វាគមន៍សាជាថ្មីមកកាន់ channel Gamer KA channel ដែលនិយាយដល់ពី game នេះ game ទាំងអស់ថា game ទូរស័ព្ទ game computer របៀប hack game អីហ្នឹងថ្ងៃនេះចង់ណែនាំអ្នកនរគ្នាពីរបៀបលេង game Vanguard ក្នុងការលេង Hero Ozo យើងដឹងហើយតាក្នុង game Vanguard គ្រប់ hero ទាំងអស់មាន skill ប្រចាំលកូលផងវាម្នាក់3គឺ skill ទី1 skill ទី2និង ultimate power គឺ skill ទី3មកនេះខ្ញុំចូល web protect ទី3បង្ហាញ skill ក្នុងការលេង hero យើងត្រូវដឹងថា skill វាលេងមិនអី skill វាមានអីខ្លះលេងមិនខ្លះប្រហែលនឹងមានមុខងារអីខ្លះជាទូទៅហើយ hero zone ណាគឺខ្ញុំនឹងចាត់លេង crystal ពួកអីវាមាន skill ច្រើន skill ទី1លេងបាន3ដង skill ទី2លេងបាន3ដងហើយ skill ទី3លេងបានតែម្ដងឯងប៉ុន្តែវា cooldown លឿនដែរនិយាយទៅគាត់លេង skill ទី2អស់ skill ទី1មានគាត់លេង skill ទី1អស់ skill ទី2មានអញ្ចឹងវាសប្បាយម្យ៉ាងដែរចិត្តប៉ុន្តែហើយ skill យើង skill អានេះ last skill អញ្ចឹងចុច skill ទី1យើងចុចលើ head យើងចុចលើ hero គេហើយបានយើងដាក់ skill ចុច skill ចំពោះ skill ទី2អាចជន់ក្បាលយើងចុចលើ skill ហើយបើយើងចុចលើ hero គេឬក៏សัตว์ skill ទី3ក៏ដូចគ្នាយើងតែនឹងចុចបានតែលើ hero គេទេចំពោះសัตว์ចុចអាចបានទេបើ skill ទី2យើងអាចជន់លើ turret អូជន់ turret បានហើយជន់លើអាគុន minion មកយើងអា minion ទុយទុយដើរលើ lane ក៏បានដែរយើងអាចធ្វើអ្នកមានអ្នកប៉ាសេលោកអ្នកគ្នាយើងមាន support support គេដើរមុខអញ្ចឹងគេតាមទៅយើងអាចជន់លើគ្នាយើងហក់ទៅជន់គេហើយអានេះហើយ skill ទី2ហ្នឹងវាជន់ស៊ីដុំឧទាហរណ៍ពេលយើងលេង LAN អញ្ចឹងមកកូនចៅគេមកច្រើនយើងហក់មកស៊ីទាំងអស់អូខេនៅជុំវិញហ្នឹងហក់ទៅស៊ីទាំងអស់ហើយ skill ទី1វាក៏មាន3ដងដែរ skill ទី1ហាម skill ទី1វាក៏មាន3ដងគវីដបងធម្មតាទេគវីទី2វាទៅក្រោយគេគវីទី3វាយសាច់បើសិនគ្នាគេនៅជុំវិញនៅចិត្តចិត្តហ្នឹងគឺវាវាយសាច់ហ្មងហើយនេះអានេះខ្ញុំចង់សាកដែរត្បូងអានេះទី2ទី3ហើយយើងចុចចុចញាប់តិចមកអត់អីទេខ្ញុំចុចតែម្ដង skill វាយើងប្រាក់ crystal ណាហើយហើយខ្ញុំចុចប្រាក់យូតានតិចធម្មតាហើយ skill វាវាយឈឺស្រាប់ហើយប្រាក់អាទុសុកមួយវាយ3មកអែមអានេះយើងទៅមើល skill ទី1នេះអានេះវាយវាយវាយ skill ទី2គវីយ៉ាង skill ទី3គវីដល់ដល់អាដានទៀតតាមអាគ្រូលតាមមិនតាន់ទេវាដាក់ទៅជើងលឿនណាបកវាយក្រោយពេញកុំតាមកុំចំណាយពេលតាមតាមមិនតាន់ទេកុំតាមអានេះ skill ទី2 skill ទី king គវីទៅតាមហ្មងនេះទេ hero ozo វាតាមលឿនណាឥឡូវយើងទៅមើល skill ទី2វិញអស់គ្នាហើយ skill ទី3អត់ដល់ហើយយើងដាក់ skill ទី2ជន់លើគ្នាយើងនេះកូនគេជន់លើអានោះមួយទៀតដូចប៉ាសេឲ្យចឹងណាយើងចុចចុចឲ្យជាប់ចុចលឿនតិចណាតែចុចយូពេកគឺវាដាច់ហើយហ្នឹងហ៎មានតែចុចតែ skill ហ្នឹងហ៎យើងពិបាក select គោដៅមួយមួយចំហើយយើងថា select អាពេលពងយ៉ាងយ៉ាងចុចមក3ចុចប៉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 អូខេក្នុង thread ជួនកាខាង land គេសោះជាបន្តិចអធិកៈទៅទៀតអាហ្នឹងយ៉ាងស៊ីបាននេះ last skill ចុចលើ skill សិនចាំចុចលើ hero គេអូខេចាំមកបុកវាមកវាគោះមកក្រោយទៀតហើយ stand ទៀតអូខេអាហ្នឹងសម្រាប់ពេល hero គេរត់ណា
អានេះយើងអាចប្រើបានហើយមានតែប៉ុណ្្នឹងទេសម្រាប់ Hero Ozo ហើយយើងមើលក្នុងការ build បើចង់ build អីអាចប្រើបានអរគុណច្រើនបាយបាយកុំភ្លេចចុច like subscribe ផង